មហាស្រណងសឹកហួសនីស័យព្រោះតែអាពតចង្រៃមកដាច់ចរណៃនឹងអាត្មាបួងតាំងពីតូចបោសុតព្រះធរជ្រៀងខ្លាស្រាប់តែជួបនោមលីតាឲ្យអាត្មាចាប់លួងព្រួងស្រីទុំសឹកព្រោះទៀវនៅស្រុកត្បូងខ្មុំអាត្មាសឹកព្រួងតែមុំនៅម្ដុំបន្ទាយមានជ័យបត់នឹងព្រះធរគន្លងព្រះពុទ្ធវិន័យជឿតាមពាក្យរូបស្រងស្រីពីស័យថាស្មងដូចទី